ពេជ្រសម្បត្តិគួរជួបណាំណាំមុនដេតធីដេត99ឬក៏គួរតែជួបជំរះបញ្ជីចាស់ជាមួយនឹងកីឡាករខំភូ BS មួយថៃយីមសួស្តីបងប្អូនអ្នកគ្រប់គ្រងវិស័យប្រដាល់គុណខ្មែរជាតិនិងអន្តរជាតិសម្រាប់កីឡាករពេជ្រសម្បត្តិបាទបងប្អូនប្រិមិត្តទទួលស្គាល់ថាជាកីឡាករដែលបាទប្រកបទៅដោយការប្រយុទ្ធនឹងស៊ូស្វត់ធុននៅលើសង្វៀនកីឡាករពេជ្រសម្បត្តិបើតាមដំណឹងបាទបងប្អូនប្រិមិត្តពីលោកមូនីដែលជាប្រធានទីផ្សារនៅឯសង្វៀន TVK បានបញ្ជាក់ថានៅថ្ងៃទី29ខាងមុខនេះពេជ្រសម្បត្តិបាទនឹងត្រូវមានវត្តមានធ្វើការងាររៀងធ្ងន់បាទដោយត្រូវប្រកួតដណ្ដើមខ្សែក្រវ៉ាត់និងការពៀកខ្សែក្រវ៉ាត់របស់ខ្លួនបាទបងប្អូនប្រិមិត្តដោយពេជ្រសម្បត្តិត្រូវការពៀកខ្សែក្រវ៉ាត់គ្រប់ទម្ងន់60គីឡូក្រាមរបស់ខ្លួនជាមួយនឹងកីឡាករម្នាក់បាទដែលមានឈ្មោះបោះសម្លេងខ្លាំងដែរនៅក្នុងនោះបាទមានមតិហ្វេនៗជាច្រើនគឺទី1បាទកីឡាករថៃបាទនិយាយពីកីឡាករថៃសិនបងប្អូនណាំឡាំមុនលេខធីដេត99ដែលធ្លាប់ឈ្នះសុកធីបាទធ្លាប់ចាញ់លន់បញ្ញាបាទគេមានបំណងចង់ប៉ះជាមួយនឹងកីឡាករពេជ្រសម្បត្តិនេះដែរបាទប្រសិនបើណាំឡាំមុនលេខធីដេត99ជួបជាមួយនឹងពេជ្រសម្បត្តិបងប្អូនគិតថាសម្បត្តិហើយនឹងណាំណាំមុនលេខនេះបាទអាចលេងគ្នាបានល្អដែរឬក៏យ៉ាងណាខណៈដែលធ្លាប់គូបគងម្ដងដែរបាទដោយលក្ខខណ្ឌពេជ្រសម្បត្តិចង់វាយកងជើងម្រាមប៉ុន្តែណាំឡាំមុនលេខបាទបងប្អូនប្រិមិត្តគឺគាត់អត់ហ៊ានលេងកងជើងម្រាមចុះមកលើកនេះតើលេងកងជើងម្រាមឬក៏លេងកងធម្មតាបានជាបាទគាត់មានចិត្តនឹងបងខុសសាថាចង់មកលេងទឹកដីនៃប្រជាជាតិកម្ពុជាប៉ុន្តែយើងមិនទាន់ដឹងច្បាស់ 100% ថាគាត់ឬក៏យ៉ាងណាទេបងប្អូនណាដោយសារគាត់ថាចុងខែ9នេះបើតាមការបង្ហោះនៅលើបណ្ដាញសង្គមរបស់ណាំឡាមុនលេខគាត់ថាគាត់នឹងមកទឹកដីនៃប្រជាជាតិកម្ពុជាជួបជើងខ្លាំងមួយរូបដែលកម្រនឹងចាញ់វត្តមានកីឡាករទី2នោះគឺកីឡាករឡាវបាទខំភូ BS ដែលកំឡុងពេលបាទ2ឆ្នាំមុនបាទកំឡុងហ្នឹងគឺខែបច្ចុប្បន្នខែ3បងប្អូនប្រិមត្តខែ3ខែ4ហ្នឹងទាត់ពេជ្រសម្បត្តិឲ្យបាក់ស្គាមបាទរងរបួសសម្រាប់ចិត្តកន្លះឆ្នាំទំនាប់តពេជ្រសម្បត្តិជាបាររបួសបានឡើងប្រកួតសារជាថ្មីបាទហើយបច្ចុប្បន្ននេះក៏មានแฟนយើងជាច្រើនគាត់ថាទុកឱកាសឲ្យពេជ្រសម្បត្តិហ្នឹងបានសងសឹកជាមួយនឹងខំភូ BS ម្ដងមើលបាទស្នើសុំទៅកាន់ស្ថានីយ៍ទូរទស្សន៍បាទ TVK យកខំភូ BS មកប្រកួតតែម្ដងទៅបាទដាក់ឲ្យជួបពេជ្រសម្បត្តិដណ្ដើមខ្សែក្រវ៉ាត់តែម្ដងទៅបើទោះបីជាខំភូមកប្រកួតលើក្រោយមិនសូវជាទទួលបាននៅជើងជំនះប៉ុន្តែខំភូក៏ធ្លាប់ធ្វើឲ្យពេជ្រសម្បត្តិនេះរងបារាជ័យហើយគឺរងរបួសធ្ងន់ខ្លាំងមែនទែនគឺបាក់ស្គាមតែម្ដងបាទកាលនោះគឺចូលស្គាមធ្ងន់របស់កីឡាករខំភូ BS តើបងប្អូនប្រិមិត្តសាកចូលរួមខមមិនទូទាយមើលតើបងប្អូនពេញចិត្តជាមួយនឹងអ្នកណាណាំឡាមុនលេខធីដេត99ឬក៏ខំភូ BS មួយថៃយីមដែលជាអ្នកមកជួបពេជ្រសម្បត្តិនៅចុងបាខែ9នេះនៅក្នុងជំនួបការពារនឹងដណ្ដើមខ្សែក្រវ៉ាត់គ្រុឌគុណខ្មែរបាទអញ្ចឹងគេមកដណ្ដើមពេជ្រសម្បត្តិគូគាត់ត្រូវការពៀខ្សែក្រវ៉ាត់របស់គាត់ហើយបាទហើយខ្សែក្រវ៉ាត់របស់ពេជ្រសម្បត្តិបងប្អូនដឹងហើយគ្រុឌ3គ្រឿងតែម្នាក់ឯងបាទដល់លើកទី1គាត់ឈ្នះ2ធនយ៉ាងឡៃបាទលើកទី2គាត់ឈ្នះ2ឃីមូរ៉ាហើយលើកទី3គាត់ឈ្នះ2កីឡាករធនវណ្ណាអញ្ចឹងពេជ្រសម្បត្តិបាទច្រើនណាស់ខ្សែក្រវ៉ាត់គ្រុឌ3ស្ថាប័នតែម្នាក់ឯងបងប្អូនប្រិមិត្តអញ្ចឹង3រសជាតិបងប្អូនពេញចិត្តជាមួយនឹងកីឡាកររូបណាបាទអរគុណច្រើនជួបលៀបលៀបបងប្អូនប្រិមិត្ត